ฉน้ำปีปอนมาเพยนี่อนุกรุดบกกลักปัจจัยวิเชียปุกีเพจรานอาทวิกาพิพเตะกรมหุ่น Google ถ่ายอย่างชับนักกอกคายกะกระดาษฉน้ำกร้อยมนหนึ่งเนตทวิกาตึกการยาลายเวงกรมหุ่น Twitter หนึ่ง Microsoft ถ่ายบกกลักอาทวิกาพิพเตะระหดนิจการพลัดพัดเอากลัวจับอารมณ์ระบบกรมหุ่นได้ระบายขังการเตะทิ้งบกกลักโดยจิการพัดเอาละหาไทยตรองนั่งกันไลน์ยืนระบายวิดีโอLong Brian Douglas Jeanette Bangkat Kamiti Tekta. I know a lot of people who just really just came just for the job. So if the job is no longer here and the job's now. ខ្ញុំស្គាល់មនុស្សជាច្រើនដែលមកទីនេះដោយសារការងារដូច្នេះបើការងារលែងនៅទីនេះហើយគេអាចធ្វើការពីផ្ទះដែលមានចង្ក្រានបាយឬបន្ទប់ទឹកតូចមួយនោះអ្នកអាចមានអារម្មណ៍មិនស្រួលទេលោក Douglas មានកូន2នាក់នៅក្រុង Oakland រដ្ឋ California ឥឡូវក្រុមហ៊ុនលោកអនុញ្ញាតឲ្យធ្វើការពីផ្ទះហើយលោកចង់ចាក់ចេញលោកថាពិបាករកផ្ទះថោកណាស់លោកព្យាយាមទិញផ្ទះនៅទីនេះតែទិញមិនទាន់គេលោក Russell Hancock ជាអគ្គនាយកក្រុមហ៊ុន Venture Silicon Valley ដែលតាមដានសេដ្ឋកិច្ចនិងគុណភាពការរស់នៅក្នុងតំបន់លោកថា What you have right now in Silicon Valley is this amazing collection of talent. នៅ Silicon Valley មានអ្នកពូកែមកពីជុំវិញពិភពលោកឥឡូវពួកគេបែកខ្ញែកអស់ហើយលោក Kyle Dobbs និង Mara Van Els ចេញពីអាផាតមង់ដែលគេទាំងពីរបានធ្វើការពីផ្ទះជាមួយកូនអាយុ2ឆ្នាំចាប់តាំងពីខែមីនាលោក Dobbs ដែលធ្វើការឲ្យក្រុមហ៊ុន Google និងផ្ទេរការិយាល័យទៅក្រុង Munich អាឡឺម៉ង់ដែលមានសហយថោកជាងនិងមានឧស្សាហ៍និងសារមន្ទីរទូលាយជាងនៅអាមេរិកពួកគេថាបើតម្លៃផ្ទះមិនធ្លាក់ចុះខ្លាំងទេពួកគេមិនមកតំបន់ Bay Area វិញទេអ្វីបើពួកគេគ្រោងនៅអឺរ៉ុបតែ 3-4 ឆ្នាំក៏ដោយលោក David Ta We want to be someplace more settled when our kid starts entering primary school យើងចង់មានទីលំនៅជាក់លាក់ពេលកូនយើងចាប់ផ្ដើមចូលសាលារៀនដូច្នេះ3ឆ្នាំទៀតយើងនឹងវាតម្លៃពីកន្លែងដែលយើងចង់រស់នៅយូរយើងមិនចង់ទិញផ្ទះពីបន្ទប់ថ្លៃ1លានកន្លះទេក្នុងសហរដ្ឋអាមេរិកបុគ្គលិកបច្ចេកវិទ្យាកំពុងរើទៅកាន់រដ្ឋនានាដូចជារដ្ឋ Oregon, Washington, Colorado និងរដ្ឋ Texas ដែលមានក្រុមហ៊ុនបច្ចេកវិទ្យារួចស្រេចអ្នកស្រី Mary Bailey ដែលបានរើទៅរដ្ឋ Texas នៅឆ្នាំ2017ជាមួយប្តីដែលធ្វើការខាងបច្ចេកវិទ្យាបានក្លាយជាអ្នកលូកផ្ទះដើម្បីជួយអ្នកផ្សេងទៀតដែលរើទៅ Texas អ្នកស្រីបានបង្កើតក្រុមនៅលើ Facebook មួយហៅថារើពី California ទៅ Texas ដែលឥឡូវនេះមានសមាជិកជាង 20,000 នាក់អ្នកស្រី Bailey ថា So it's just a lot more ផ្ទះនៅរដ្ឋ Texas ធូរថ្លៃជាងពេលដែលអ្នករស់នៅកន្លែងធូរថ្លៃវាកាត់បន្ថយភាពតានតឹងក្នុងចិត្តតើចំណាក់ស្រុកមានន័យយ៉ាងដូចម្ដេចសម្រាប់តំបន់ Silicon Valley លោក Hancock ថា We've always thought of Silicon Valley as a phenomenon វាជាអភូតហេតុនៃសហគ្រិនការបញ្ចូលរបៀបថ្មីនិងផ្ដោតពិសេសទៅលើបច្ចេកវិទ្យានិងការបង្អាក់ដំណើរការតំបន់ Silicon Valley ល្បីល្បាញក្នុងរឿងទាំងអស់នេះលោក Douglas ថាបុគ្គលិកបច្ចេកវិទ្យាទាំងនេះបានបង្កើតឧបករណ៍សម្រាប់ធ្វើការពីផ្ទះបាន Remote work and tech is kind of synonymous like ការធ្វើការពីផ្ទះនិងបច្ចេកវិទ្យាជាប់ទាក់ទិនគ្នាដូចជាឧបករណ៍ដែលយើងបង្កើតក្នុងឧស្សាហកម្មបច្ចេកវិទ្យាដើម្បីធ្វើកិច្ចការនេះគ្មានហេតុផលត្រូវជួបមុខគ្នាដើម្បីធ្វើកិច្ចការនេះទេនៅពេលត្រឡប់ទៅកាន់សភាពធម្មតាវិញក្រោយការរាតត្បាតជំងឺអ្វីដែលជារឿងប្រក្រតីនៅតំបន់ Silicon Valley អាចនឹងមានការផ្លាស់ប្ដូរពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA